បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះអឺជួបគ្នាជាមួយវីដេអូរបស់ខ្ញុំខ្ញុំមកប្រាប់ពីអឺគន្លឹះនៃការលេងដើម្បីបានកាក់ច្រើនណាអ្នកនរគ្នាអ្នកនរគ្នាមើលវីដេអូនេះត្រឹមតែ2នាទីជាងទេអ្នកនរគ្នាវីដេអូនេះខ្ញុំធ្វើខ្ញុំព្យាយាមអត់រឿងខ្លឹមណាអ្នកនរគ្នាហើយចំពោះការដើម្បីលេងទៅឲ្យបានដកកាក់លឿនអ្នកនរគ្នាត្រូវតែបំពេញ mission អ្នកនរគ្នាចំពោះការបំពេញ mission ហើយយើងអាវាយកូនជ្រូកនេះគឺលុយវាវាលឿនអ្នកនរគ្នាបើអ្នកគ្នាពឹងលើអាលុយកាក់ពណ៌ខៀវនេះគឺវាដកបានខ្ញុំថាដកអត់បានទេខ្ញុំធ្លាប់លេងមកខ្ញុំដកអត់ដែលបានទេចិត្តស្អែកខ្ញុំដកពីហ្គេមនេះគឺដកតែតាមរយៈលុយកាក់យើងខាងលើនេះទេគឺលុយ1000 1020កាក់នេះអ្នកគ្នាអ្នកគ្នាអឺអ្នកគ្នាមើលវីដេអូនេះឲ្យចប់ទៅខ្ញុំវីដេអូនេះខ្ញុំព្យាយាមធ្វើឲ្យលម្អិតឲ្យអ្នកនរគ្នាងាយយល់ហើយអ្នកគ្នាមើលប្រវត្តិនៃការដកលុយទៅពីច្រើនលុយអឺបានមកគឺងាយស្រួលដកបំផុតគឺលុយណែនាំអ្នកគ្នាអ្នកគ្នាចុច copy link ណែនាំមិត្តភ័ក្តិបងប្អូនអ្នកទាំងអស់គ្នាលេងទៅអ្នកគ្នាឆាប់បានលុយលេងដកហើយឥឡូវនេះខ្ញុំដក10សេនទៀតហើយហើយអ្នកអ្នកគ្នា copy link គាត់ឬ copy link ហ្នឹងហើយអ្នកគេផ្ញើទៅឬក៏បង្ហោះ YouTube Facebook ណែនាំឲ្យគេ download តាម link ហ្នឹងទៅអ្នកគ្នាឆាប់រកលុយបានលឿនអ្នកគ្នាហើយដូចខ្ញុំទៅអ្នកគ្នាគឺលុយខ្ញុំដកសឹងតែរាល់ថ្ងៃហើយគឺលុយចូលខ្ញុំនិយាយទៅខ្ញុំដករាល់ថ្ងៃគឺ10សេន20សេនអីចឹងអ្នកគ្នាឥឡូវនេះគឺនៅថ្ងៃទី13គឺលុយចូលដល់ទៀតហើយហើយចំពោះ game Speedman នេះដែរគឺភាគច្រើនវាដកចូលមកម៉ោងម៉ោង4អ្នកនរគ្នាម៉ោង4ហើយនេះជា channel របស់ខ្ញុំអ្នកនរគ្នាកុំភ្លេច subscribe ម្នាក់មួយផង like share អញ្ចឹងទៅហើយនេះជា link game download អ្នកគ្នាចុចលើអឺអ្នកគ្នាចុចលើ description ហ្នឹងទៅនឹងឃើញ link download game នៅខាងក្រោមហ្នឹងអ្នកគ្នា down ទៅនឹងទទួលបាន1ដុល្លារភ្លាមៗហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេអ្នកនរគ្នា។